មករាប់ឡើងវិញ ចា ថ្ងៃហ្នឹងបានបង្កើតគណៈកម្មការថ្មីតពីរាប់មកតើបានទទួលលទ្ធផលហើយមានយោបល់យ៉ាងម៉េចដែរ ថាគាត់ធ្វើនេះត្រឹមត្រូវរាប់បេបងដែលតាមសំណូមពរខ្ញុំឲ្យគាត់រាប់ហើយយើងហៅបេស្រូវឲ្យគាត់ហើយយើងមានការលំអៀងមួយមួយបេបងខ្ញុំហៅគាត់217គាត់រាប់ឃើញគណៈកម្មការចម្រុះហើយនឹងខាងជីងខាងខ្ញុំទៅមើលទាំងអស់គ្នាឃើញ216ខ្ញុំព្រមព្រៀងយក216ពីព្រោះអីស្រូវនេះមិនមែនជាស្រូវរបស់ខ្ញុំទេតែឡានរបស់ខ្ញុំខ្ញុំស៊ីឈ្នួលដឹកស្រូវគេតែពេលមានបញ្ហាគេថាខ្ញុំលើស10តោនខ្ញុំតវ៉ាដល់អញ្ចឹងគាត់ទៀមទាយករោបេរោអីអញ្ចឹងខ្ញុំមកហៅឲ្យម្ចាស់ឃ្លាំងស្រូវនេះឡើងឃ្លាំងហ៎បងខ្ញុំឲ្យម្ចាស់ឃ្លាំងផ្ញើបងមកឲ្យមើលឃើញទាំងអស់គ្នាណាបងម្ចាស់ឃ្លាំងឲ្យគេធានាអាហ្នឹងយើងតាក់ទងម្ចាស់ឃ្លាំងតទៀតអញ្ចឹងណាបងតែខ្ញុំម្ចាស់ឃ្លាំងគេអះអាងឲ្យហើយ បាទអញ្ចឹងជុំវិញករណីហ្នឹងតាមតឹងខាងជីងឬក៏ខាងមីងហ្នឹងមានដាក់ពាក្យប្តឹងទៅប្រព័ន្ធតុលាការដើម្បីគេរកយុត្តិធម៌អីឲ្យ ខ្ញុំអត់ទាន់ដឹងថាម៉េចទេបងឥឡូវគេរាប់អញ្ចឹងយើងមើលខ្ញុំដើរតាមគេហ៎បងព្រោះឯខ្ញុំនៅស្រុកនេះខ្ញុំមិនមែនអ្នកស្រុកកំពង់ចាមនេះទេបងខ្ញុំនៅអ្នកប្រទីមានជ័យហ៎បងចាហើយខ្ញុំអត់ស្គាល់គេក៏អីចាំមើលលោកពូគាត់ត្រូវឲ្យខ្ញុំធ្វើម៉េចខ្ញុំក៏ដើរតាមគាត់អញ្ចឹងណាបងចា អរគុណច្រើនខ្ញុំ ចា។